សួស្តីមិត្តភក្តិអរគ្នាជួបគ្នានៅវីដេអូមួយនេះដែលខ្ញុំចង់បង្ហាញអំពីម៉ូតូមកទឹកណាបាទម៉ូតូមកទឹកនៅពីមុខខ្ញុំនេះមាន2គ្រឿងអានេះគឺ2018ហើយអានេះគឺ2019ម៉ូតូទាំងពីរហ្នឹងគឺ Honda ជប៉ុន Thailand អូខេអញ្ចឹងមាន2គ្រឿងនៅក្នុងស្តុកសម្រាប់មិត្តភក្តិទាំងអស់គ្នាដែលត្រូវការម៉ូតូមកទឹកធូរថ្លៃអីអាចពិចារណាមើលបានបាទហើយខ្ញុំចង់បង្ហាញអំពី2019នេះគឺថាថ្មីមែនតើណាបាទថ្មីមែនតើបាទ D5 អត់ទាន់សឹកទេបាទនៅកាឡាកង់បាទ76គីឡូបាទតោនេះថ្មីមែនតើណាបាទមានស្លាកលេខហើយស្លាកលេខ50ណែចង្កៀបខាងក្រោយអូស្អាតមែនតើនេះប្លុកម៉ាស៊ីនបាទម៉ូតូនេះ99ភាគរយមកថ្មីអានេះ18បាទអញ្ចឹងខ្ញុំនឹងដាក់តម្លៃនៅខាងក្រោមនេះអញ្ចឹងមិត្តភ័ក្តិអាចឆែកមើលនៅក្នុង description បានណាលេខទូរស័ព្ទនិងតម្លៃបាទអូខេអញ្ចឹងសម្រាប់មិត្តភ័ក្តិទាំងអស់គ្នាដែលត្រូវការ Honda PCX 150e Smart Key សេរីថ្មីចំនួនថ្មីមកទឹកណា18 19ស្អាតស្អាតអរគុណសម្រាប់ការតាមដានទស្សនាវីដេអូនេះជួបគ្នានៅវីដេអូក្រោយៗទៀតអរគុណបាយបាយ